cho chất real real á. Lại em ăn real real chẳng. ចាំបើស្ដេលៀងចានណានំបោះសិតកូនច្បងអាបោះអត់ដៃមិនអីគេវិញហើយបោះសិតទៀតបោះសិតឲ្យថៃបោះសិតឯងចំពោះកូនផងហ្នឹងហើយហេតៃនេះបងទិញមកណាស្ដេចអឺចង់បានអីអាបានតែចិត្ត